សម្រាប់អ្នកដកើកថ្ងៃ1សម្រាប់មនុស្សប្រុសស្រីណាស់ដែលគាត់កើតថ្ងៃ1គឺមានចរិតរៀងឆ្ម ائل ឆ្មៃបន្តិចប៉ុន្តែមានចិត្តទៀងត្រង់ចូលចិត្តធ្វើអីដឹកនាំគេនាំមុខគេចូលចិត្តកាងារណាស់ដែលជាការរកស៊ីមានសេរីភាពចូលចិត្តធ្វើមេគេចូលចិត្តសេរីភាពនឹងកិត្តិយសនឹងខ្លាំងបំផុតសម្រាប់មនុស្សដកើកថ្ងៃ2គឺច្រើនតែចូលចិត្តផ្នែកសិល្បៈហើយតែងតែមានអារម្មណ៍គិតដឹកគិតដល់អពុកម្ដាយ បងប្អូនមិត្តភក្តិគ្រប់គ្រប់គ្នាសភាពរំទុំស្ងប់ស្ងៀមចូលចិត្តការសនសំលុយកាក់និងជឿជាក់លឿនខ្លួនឯងមនុស្សប្រុសស្រីណាដែលកើតថ្ងៃ3គឺថ្ងៃទី3ណាបងប្អូនគឺជាមនុស្សស្មោះត្រង់ចូលចិត្តសិក្សាស្លឿនជឿមិនចូលចិត្តឲ្យនារីម្ដងមកបញ្ជាលឿនក្បាលខ្លួនឡើយមនុស្សប្រុសស្រីណាដែលកើតថ្ងៃទី4គឺចូលចិត្តផ្សងនឹងគ្រូធ្នាក់រៀងរពឹសបន្តិចមិនសូវចេះនៅស្ងៀមទេមានការតស៊ូអត់ធ្មត់ខ្លាំង សលាញ់សិរិយភាពនឹងគាំទ្រគំនិតការគិតរបស់ខ្លួនឯងខ្លាំងណាស់ដោយគិតថាគំនិតរបស់ខ្លួននឹងរីកចម្រើនទៅមុខជានិចមនុស្សប្រុសស្រីណាដែលកើតកាលថ្ងៃទី5ជាមនុស្សដែលមានវោហារក្បោះក្បាយជួបបញ្ហាអ្វីប្រសពប៉ិនប្រសប់ក្នុងការដោះស្រាយមិនប្រកាន់ខ្លួនក៏បន្តែពូកាយរអ៊ូផងដែរមនុស្សប្រុសស្រីណាដែលកើតថ្ងៃទី6គឺជាមនុស្សស្លូតបូតស្រលាញ់សិល្បៈស្រលាញ់តន្ត្រីក៏បន្តែជាមនុស្សឆាប់ខឹងតែជាមនុស្សដែលមានគោលដៅច្បាស់លាស់ជាក់លាក់ មនុស្សប្រុសស្រីណាកាលថ្ងៃទី6គឺជាមនុស្សដែលចូលចិត្តវិស័យសិល្បៈចូលចិត្តភាពសម្ញសម្ញស្គាល់ខ្ពស់ស្គាល់ទាបចូលចិត្តប្រឈមខ្លួននឹងឧបសគ្គនិងទុកចិត្តលើសមត្ថភាពខ្លួនឯងលើសអ្វីៗទាំងអស់មនុស្សប្រុសស្រីណាដែលកាលថ្ងៃទី8គឺជាមនុស្សដែលរុំទុំអំអៀនច្រើនហើយមើលទៅពេលអ្វីរាងច្រេញបន្តិចចូលចិត្តធ្វើជាឫកចាស់ទុំស្ងប់ស្ងាត់មានសំណានចិត្តល្អជាមួយមិត្តភក្តិទូទៅទាំងអនខេតែម្ដង តែបើធ្វើអ្វីៗគឺរៀងយឺតបន្តិចរៀងស្ពឹកបន្តិចក៏ប៉ុន្តែមានទំនួលខុសត្រូវលើការងារលើកិច្ចការដល់ខ្លួនកាន់យកមកធ្វើអ្នកកកើតថ្ងៃទី9មនុស្សប្រុសស្រីអ្នកកើតថ្ងៃទី9ជាមនុស្សដែលមានចិត្តគំនិតទូលំទូលាយបើកចំហផ្លូវចិត្តមានភាពក្លាហានមានការលើកទឹកចិត្តដល់ខ្លួនឯងហ៊ានប្រថុយហ៊ានបដូហ៊ានហ៊ានដឹកនាំការងារធំៗរកស៊ីធំៗឆាប់ខំតែក៏ឆាប់ត꺺ឲ្យมันសូវ គុំគួនអ្នកណាបានយូរទេមានអសិស្រ័យល្អៗហើយចូលចិត្តធ្វើបន់ចម្ពោះអ្នកដែលអត់ជាងខ្លួននឹងចូលចិត្តឈឺជាអ ල් សពទុកអ្នកដតីមនុស្សប្រុសស្រីណាដែលកាលថ្ងៃទី10គឺជាមនុស្សដែលមានការជំរុញចិត្តខ្ពស់มันចូលចិត្តឲ្យអ្នកណាត្រួតក្បាលណែនាំទេសរលាញ់សរិភពនិងមានភៀបជាអ្នកដឹកនាំនៅក្នុងខ្លួនតែម្ដងមនុស្សប្រុសស្រីណាកាលថ្ងៃទី11គឺជាមនុស្សមានគណិតឆ្នៃពន្យាខ្ពស់ ม Mar ันង range... ja ៀយជន់ណាមកបោកប្រាស់បានឡើយឆាប់ខឹងខឹងច្រើនក៏ប៉ុន្តែមិនចេះលោឡាមានការហួងហាយឬគូស្នែរបស់ខ្លួនឯងមនុស្សប្រុសស្រីណាកាលថ្ងៃទី12មានបញ្ញាភ្លឺថ្លាប៉ុន្តែចិត្តតុនមិនហ៊ានចំទាស់គុណនិតអ្នកណានោះឡើយចូលចិត្តស្រឡាញ់រອບអានមុតភ័ក្រច្រើននិងចូលចិត្តស្រឡាញ់ការសិក្សាណាមនុស្សប្រុសស្រីណាកាលថ្ងៃទី13ជាមនុស្ស្មើងម៉ាត់ដាច់ខាតហ៊ានបញ្ឈរមុខបញ្ហាធំធំទាំងអស់មានការគិតវែងឆ្ងាយឧស្សាហ៍ព្យាយាម มันសូវនៅស្ងៀមណ៎ទីជាមនុស្សមាននិស្ស័យរៀងណើយបន្តិចមនុស្សប្រុសស្រីណានៅកាលថ្ងៃទី14គឺចូលចិត្តតេតតងបស្រ័យតេតតងជាមួយនឹងមនុស្សផងទាំងពួងហ៊ានកឹកហ៊ានធ្វើមិនចេះបានឡំកັບកែងបោកប្រាស់លុយគ្នានាចូលចិត្តចាប់កំហុសក៏បន្តែកមានគណិតសតតិនយមដែលមានមនុស្សជាច្រើនឆ្លងលាំងចូលចិត្តមនុស្សប្រុសស្រីណានៅកាលថ្ងៃទី15គឺជាមនុស្សប្រកបទៅដោយជាមនុស្សដែលចូលចិត្តធ្វើបន់ចូលចិត្តយកចិត្តយកខ្លามអ្នកដទៃ អាចរសនៅអាចកាតឯបានក៏ប៉ុន្តែជាមនុស្សហ៊ឺហាមិនសូវឲ្យចាញ់អ្នកណាឡើយវិញលោឆាយបន្តិចមនុស្សប្រុសស្រីនៅកាលថ្ងៃទី16គឺជាមនុស្សដែលមានទំនុកចិត្តលើខ្លួនឯងមានចិត្តសដបណីស្រឡាញ់សេរីភាពមានចិត្តទៀងត្រង់ទុកចិត្តលើខ្លួនឯងមនុស្សប្រុសស្រីនៅកាលថ្ងៃទី17គឺជាមនុស្សដែលតស៊ូអត់ធ្មត់បំផត់មិននិយាយអ្វីដែលគេថាជាពាក្យសំដីអត់ប្រយោជន៍រួយរាយចូលចិត្តឈឺឆ្អាលឬរឿងអ្នកដទៃមានចិត្តទៀងត្រង់ប្រកាន់សច្ចធម៌ មនុស្សប្រុសស្រីនៅកាលថ្ងៃទី18គឺជាមនុស្សដែលមានឆន្ទៈមុះមុតគ្មានល្បិចកលចូលចិត្តប្រើគំនិតខ្លាំងជាងកម្លាំងហើយអាចដោះស្រាយបញ្ហាដោយប្រើបញ្ញាមិនប្រើកម្លាំងទៅដោះស្រាយទេ។មនុស្សប្រុសស្រីនៅកាលថ្ងៃទី19គឺមានចិត្តល្អក៏ប៉ុន្តែបដិការស្រលាញ់សេរីភាពហើយធ្វើអ្វីចង់តែឈ្នះគេ។មនុស្សប្រុសស្រីនៅកាលថ្ងៃទី20គឺជាមនុស្សដែលមានទំនួលខុសត្រូវខ្ពស់តែមិនសូវរ៉ូមែនទិកមិនសូវថ្នាក់ថ្នមគូស្នេហ៍ទេ។ មនុស្សសូវមានភាពអែមល្ហែមទេមនុស្សប្រុសស្រីណាកាលថ្ងៃទី21គឺជាមនុស្សមានទឹកចិត្តធោះសម្បរោះជាមួយនឹងមនុស្សពុតជំនាញខ្លួនស្រឡាញ់យត្តធោះមនុស្សប្រុសស្រីណាកាលថ្ងៃទី22គឺជាមនុស្សដែលស្រឡាញ់ស្រឡាញ់ធម្មជាតិចូលចិត្តសិល្បៈនិងមានមម្នមប្រាថ្នាខ្ពស់មនុស្សប្រុសស្រីណាកាលថ្ងៃទី23គឺជាមនុស្សដែលមានបញ្ញាពូកែប្រាវពីចសម្ដីហើយគឺជាមនុស្សដែលមានភាពជាកលយានមិត្តទៅដល់មនុស្សជោគ ជុំវិញខ្លួនមនុស្សប្រុសស្រីនៅថ្ងៃទី24មានចិត្តមេត្តាប្រណីឆាប់ខឹងឆាប់បាត់ហើយចូលចិត្តរាប់អានមឹកច្រើនមនុស្សប្រុសស្រីនៅកាលថ្ងៃទី25គឺជាមនុស្សដែលមានកម្រិតឆ្នៃប្រឌិត creative ខ្ពស់ចូលចិត្តសិល្បៈมันมันมันប្រគល់ការទុកចិត្តនឹងទៅអ្នកណាងាយងាយទេមនុស្សប្រុសស្រីនៅកាលថ្ងៃទី26គឺជាមនុស្ស របរវាច្រើនទុនភ្លុននយោជទឹកធ្វើច្រើនមានភាពចាស់ទុំគំនិតចូលចិត្តស្រឡាញ់រកអានកល្យាណមិត្តនិងមិត្តជាច្រើនមនុស្សប្រុសស្រីនៅកាលថ្ងៃទី27ជាមនុស្សចូលចិត្តបើកចំហមន្តចេះលះបាំងនិសាយគូឲ្យរកអានប៉ុន្តែមានអារម្មណ៍ឆាប់ប្រៃប្រួលមនុស្សប្រុសស្រីនៅកាលថ្ងៃទី28គឺជាមនុស្សដែលចូលចិត្តបរិស័ទស្មោះសោះស្នែស្មោះមួយនឹងមួយមានកលះលះបាំងខ្ពស់និងមានចិត្តទូលាយមនុស្សប្រុសស្រីនៅកាលថ្ងៃទី29គឺជាមនុស្សដែលមានអារម្មណ៍ខ្លាចរអាច្រើនសំឡឹងតទៅអនាគតវែងឆ្ងាយ ចូលចិត្តរបអានមិត្តភ័កចូលចិត្តរបអាននឹងជួយយឹតយងក្រុមគ្រូសានឹងចេះទុកដាក់អំសំត្របមនុស្សប្រសើរនេះនៅកាលថ្ងៃទី30ជាមនុស្សចូលចិត្តនយោបាយការពត់ឆ្លងយុទ្ធធរជាមនុស្សមានគណិតជឿនលឿនហើយចូលចិត្តនយោបាយទី31ចូលចិត្តការងារសិល្បៈណាស់ហើយតាមបានផលពីការនិយមចូលចិត្តរបស់ខ្លួននឹងឆ្លងសន្តិភាពមានចិត្តនឹងថឹងនៅក្នុងសក្តិស្នេហាហ៊ាននិយាយហ៊ានធ្វើឲ្យស្មោះត្រង់ចនិច